សូមស្វាគមន៍មកកាន់ Channel សន្យាខ្មែរទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាបន្តទៀតនៅមេរៀនគណិតវិទ្យាពេលមកយើងបានសិក្សារួចមកហើយអំពីវិធីបូកចំនួនចម្រុះដែលមានភាគបែកដូចគ្នាឥឡូវថ្ងៃនេះយើងសិក្សាអំពីវិធីដកម្ដងគឺដកចំនួនចម្រុះដែលមានភាគបែកដូចគ្នាមុនយើងធ្វើវិធីដកចំនួនចម្រុះដែលមានភាគបែកដូចគ្នាយើងត្រូវចាំថាដើម្បីដកចំនួនចម្រុះដែលមានភាគបែកដូចគ្នាយើងត្រូវដកចំនួនគាត់នឹងចំនួនគាត់ដកចំនួនគាត់នឹងចំនួនគាត់ភាគយកនឹងភាគយកហើយភាគបែកទុកនៅដកដែរចាំឧទាហរណ៍5 2លើ7ដក3 1លើ7ចឹងស្មើហើយ2យើងដកប្រកាន់គោលការណ៍3ទី1ដកចំនួនគាត់គឺ5នៃនេះហើយដកនឹងចំនួនគាត់ពីប្រភេទទី2 5ដក3នៅសល់2អញ្ចឹងចំនួនចម្រុះគឺស្មើ2គោលការណ៍ទី2គឺដកភាគយកនិងភាគយកបានន័យថា2ដកនិង1ស្មើឲ្យ1ភាគបែកគឺទុកនៅដដែលអញ្ចឹងនេះគឺជាចំឡើយឧទាហរណ៍មួយទៀតគឺដប5 8ដក9 8លើ9ដក12 7លើ9ចឹងស្មើយើងកាន់គោលការណ៍3ដដែលទី1ភាគចំនួនគាត់ដកនឹងចំនួនគាត់ចំនួនគាត់នៃវិភាគទី1គឺ15មកដកនឹងចំនួនគាត់នៃវិភាគទី2គឺ12ចឹង15ដក12ស្មើនឹង3ចឹងចំនួនគាត់នេះគឺស្មើនឹង3គោលការណ៍ទី2យើងយកភាគយកដកភាគយកចឹងភាគយកនៃវិភាគទី1គឺ8មកដកនឹងភាគយកនៃប្រភេទទី2គឺ7 8ដក7ស្មើ1ចឹងភាគយកគឺស្មើ1ហើយគោលការណ៍ទី3គឺភាគបែកទុកនៅដូចដែរភាគបែកគឺ9ឧទាហរណ៍មួយទៀតយើងមកឧទាហរណ៍ទី3 20 9លើ12ដក3 7លើ12អញ្ចឹងស្មើ20ដក3នៅសល់10 7ជាចំនួនគាត់9ដក7នៅសល់2ជាភាគយកតែភាគបែកគឺទុកនៅដូចដែរអញ្ចឹងនេះគឺជាចំឡងអញ្ចឹងសរុបមកវិញដើម្បីដកចំនួនចម្រុះឬមានភាគបែកដូចគ្នាយើងត្រូវចាំថាយើងដកចំនួនគាត់និងចំនួនគាត់ភាគយកដកនិងភាគយកហើយភាគបែកទុកនៅដដែលចង្ការធ្វើប្រមាណវិធីដកចំនួនចម្រុះមានភាគបែកដូចគ្នាសល់មកចប់ប៉ុណ្ណេះសិនចាំបន្តទៀតនៅ
ថ្ងៃក្រោយបើមានកំហុសខុសឆ្គងឬមិនយល់ត្រង់ណាអាច comment នៅខាងក្រោមវីដេអូនេះបានអរគុណ